ថ្ងៃនេះនេះខ្ញុំមានសាច់ជ្រូកព្រៃចំនួន1គីឡូចង់ដឹងថាបងប្អូនណាខ្លះដែលធ្លាប់បរិភោគសាច់ជ្រូកព្រៃហើយធ្វើជាមុខម្ហូបដូចម្តេចខ្លះបងប្អូនជួយចែករំលែកចំណែកនេះខ្ញុំពេលដែលមានជ្រូកព្រៃគឺតែងតែយកមកធ្វើកែងឆាកែងឬមួយក៏យកមកស្លគេហៅថាក្រាក់ស្លឹកកន្ទ្រោបាទបងប្អូនហើយម្ហូបពីរមុខនេះនេះខ្ញុំធ្វើហើយទទួលបានរសជាតិឈ្ងុយឆ្ងាញ់ចំណែកបងប្អូន នៅពេលមានដូចជាសាច់ជ្រូកព្រៃអីអញ្ចឹងតើបងប្អូនយកមកធ្វើជាអាហារអីដែរបងប្អូនអាចជួយចែករំលែកមួយម៉ាត់មកបងប្អូនវីដេអូនេះនេះខ្ញុំបានថតតាំងតែពីកំឡុងពេលចូលឆ្នាំមកម្លេះប៉ុន្តែនៅក្នុងកំឡុងពេលចូលឆ្នាំនាងខ្ញុំអត់មានពេលអាចកាត់តវីដេអូដើម្បី release ជូនបងប្អូនមើលទេមុនចូលឆ្នាំក៏រៀងរវល់ចាដូច្នេះហើយទើបនាងខ្ញុំទើបតែមានពេលកាត់តជូនបងប្អូនមើលចានឹកឃើញថាមុខម្ហូបមួយមុខនេះបើសិនជាបងប្អូនខ្លះអត់ធ្លាប់បានធ្វើអឺម្ហូបឆ្ងាញ់បែបនេះវាស្ដាយអញ្ចឹងនាងខ្ញុំក៏នឹកឃើញថតជាវីដេអូដើម្បីចែករំលែកជូនបងប្អូនចាហើយណាមួយទៀតសាច់ជ្រូកព្រៃហ្នឹងយើងមិនមែនចេះតែរកបានគ្រប់ពេលដែរទេបងប្អូនប៉ុន្តែជំនួសឲ្យសាច់ជ្រូកព្រៃបើសិនជាបងប្អូនចង់ស្លរបៀបនេះនាងខ្ញុំតែងធ្វើជាមួយនឹងទាកប៉ាតងានទាកប៉ាឬមួយក៏ជាប្រភេទទាកាបចាសាច់ដែលស្វិតស្វិតគឺធ្វើទៅគឺត្រូវតែម្ដងតែបើសិនជាបងប្អូនយកដូចជាសាច់ផុយផុយមកធ្វើដូចសាច់មាន់អញ្ចឹងឆាប់ផុយជាងណាធ្វើអត់សូវឆ្ងាញ់ទេបងប្អូននៅពេលដែលទឹកនឹងវារងាស់ហើយវាងុំល្អធ្វើឲ្យសាច់ហ្នឹងគឺវាមានក្លិនឈ្ងុយមែនតែនចាអញ្ចឹងតើបងប្អូនចូលរួមទៅធ្វើទាំងអស់គ្នាជាមួយនាងខ្ញុំដោយបងប្អូនទាំងអស់គ្នាបានឃើញហើយនាងខ្ញុំកំពុងតែហាន់សាច់ចាសាច់បងប្អូនពេលយកមកហាន់កុំឲ្យតូចពេកកុំឲ្យធំពេកចាមកល្មមប៉ិនមេជើងបងប្អូនកាលណាយើងធ្វើធំពេកក៏វាក្រផុយបងប្អូនហាន់តូចពេកនៅពេលដែលវាចូលជាតិទៅវាទៅជាស្វិតតូចតែមួយបងប្អូនមើលអត់ឃើញសាច់ទេចាអញ្ចឹងនាងខ្ញុំហាន់មកដុំហេល្មមល្មមដែរចាបើរាប់ទៅគឺពីរធ្នាប់ដៃចាដើម្បីឲ្យសាច់នៅពេលដែលវាចូលសព្វទៅពេលដែលឆ្អិនគឺវាអត់សូវស្វិតបងប្អូនឃើញទេនេះ1គីឡូបានតែមួយចានបាយនឹងទេណាឃើញទៅថាតំណងថា1គីឡូច្រើនប៉ុន្តែសាច់នេះរៀងធ្ងន់ដែលធ្ងន់ហ្នឹងគឺនាងខ្ញុំគិតថាធ្ងន់នឹងស្បែកតែម្ដងចាដូច្នេះនាងខ្ញុំមានឆ្នាំងមួយនៅផ្ទះមួយចាជាដំបូងគឺមុននឹងយើងអាចយកទៅស្លបាន យើងត្រូវយកខ្លាញ់ហ្នឹងមករំលីងជាមួយនឹងអឺសាច់មិញហ្នឹងបងប្អូនយកមកលីងឲ្យដាច់ទឹកសិនលីងរហូតដល់ឡើងឈ្ងុយនៅពេលដែលយើងលីងបានឈ្ងុយហើយបងប្អូនឃើញថាក្លិនក៏វាបាត់ទៅតាមនឹងដែរហើយនៅពេលនោះបងប្អូនអាចយកមកផ្សំជាមួយនឹងគ្រឿងចាជាមួយនឹងគ្រឿងនៅក្នុងឆ្នាំងផ្សេងនេះខ្ញុំប្រើឆ្នាំងពីរផ្សេងគ្នាបងប្អូនព្រោះតែនេះខ្ញុំជ្រើសរើសប្រើឆ្នាំងដីចាឆ្នាំងដីងុំល្អចាពេលដែលក្តៅហើយបងប្អូនបិទភ្លើងក៏ឆ្នាំងដីនៅតពុះដែរដូចឆ្នាំងអ៊ីណុកយើងអញ្ចឹងចាឥឡូវនេះយើងចាប់ដើមដាក់សាច់យកមកលីងមុនចាសាច់នេះលីងគឺមកស្ទោសទៀតទៅគឺនឹងចេញប្រេងមកពីសាច់ខ្លួនឯងចាអញ្ចឹងយើងលីងទុកវាមកដប់ហើយយើងមកធ្វើអីផ្សេងចាអញ្ចឹងបងប្អូនឃើញហើយថាយើងបានលីងជាដំបូងគឺខ្ញុំអត់ទាន់ប្រឡែងយើងនៅលីងវាឲ្យសព្វសិនឲ្យសព្វមួយភ្លើងកវីទៅកវីមកដើម្បីឲ្យលើប៉ះភ្លើងក្រោមឡើងលើដូរទៅដូរមកចាទម្រាំនឹងបានវារៀងឆ្អិនបន្តិចវាចេញទឹកល្អចាបងប្អូនឃើញនៅពេលដែលវាចេញទឹកគឺយើងអាចគ្របវាចោលឲ្យវារីងទឹកបានល្អអញ្ចឹងនាងខ្ញុំក៏វាបន្តិចសិនចាហើយនាងខ្ញុំបន្ថយភ្លើងបន្តិចកុំឲ្យវាខាស់លឿនពេកកាលណាថាវាខាស់លឿនពេកក៏វាអត់បាត់ក្លិនទេប៉ុន្តែវាខាស់ទឹកអញ្ចឹងណាបងប្អូនឥឡូវគ្របវាចោលសិននៅពេលអញ្ចឹងនៅក្នុងពេលដែលយើងគ្របហ្នឹងគឺយើងមានពេលតនេយើងយកគ្រឿងផ្សំរបស់យើងផ្សេងផ្សេងយកមកចាយើងមានគ្រឿងផ្សំដូចជាស្លឹកកន្ទ្រូបចាមានដូចជាស្លឹកកន្ទ្រូបហើយនឹងគ្រឿងដែលយើងបានរៀបចំហើយសាច់នៅក្នុងឆ្នាំងសម្រាប់លីងមានដូចជារមៀតលឹកគ្រៃរំដេងខ្ទឹមសហើយនឹងស្លឹកក្រូចហើយអ្វីដែលបងប្អូនត្រូវធ្វើនោះគឺដាក់ប្រេងចាដាក់ប្រេងឲ្យលីងការលីងបែបនេះវាមានរសជាតិឆ្ងាញ់ចាបើនេះខ្ញុំនិយាយទៅបងប្អូនអាចនឹងមិនជឿប៉ុន្តែបើសិនជាបងប្អូនយកគ្រឿងចាយកមកលីងរបៀបនេះវានឹងធ្វើឲ្យក្លិនកាន់តែឈ្ងុយតែបើសិនជាបងប្អូនចង់បានរសជាតិឈ្ងុយឆ្ងាញ់បងប្អូនអាចបុកគ្រឿងក៏បានបើឈ្ងុយជាងនេះគឺបុកគ្រឿងខ្លួនឯងកុំទិញគ្រឿងគេកិនហើយនៅផ្សារនៅពេលដែលបងប្អូនទិញមកគឺវាធ្វើឲ្យរសជាតិហ្នឹងវាធ្លាក់ក្លិនដែរចាអញ្ចឹងដូចនេះនេះខ្ញុំសប្បាយចិត្តថាធ្វើរបៀបនេះគឺងាយឲ្យលឿនទៀតចាហើយឥឡូវនេះគឺនេះខ្ញុំដាក់ប្រហុកចូល។ ចំនួនមួយស្លាបព្រាធំចាប្រហុកបងប្អូនត្រូវតែយកប្រហុកណាដែលមានក្លិនងុំក្លិនដែលងុំល្អទៅពេលដែលបងប្អូនដាក់ស្លវាបង្កើនឲ្យរសជាតិកាន់តែឈ្ងុយហើយឆ្ងាញ់បំផុតចាបើសិនជាយកប្រហុកថ្មីវាធ្វើឲ្យក្លិនរៀងឆ្អាបហើយខាខាជាពិសេសនៅពេលដែលបងប្អូនយកមកលីងជាមួយនឹងសាច់សាច់ល្អចាពេលខ្លះសាច់ថ្លៃប៉ុន្តែដល់ពេលយើងលីងជាមួយនឹងប្រហុកដែលក្លិនអត់ឈ្ងុយសាច់នឹងវាលែងថ្លៃវាទៅសាច់ថោកពុះហូបអត់កើតមួយឆ្នាំហ្នឹង សម្រាប់បងប្អូនដទៃបងប្អូនខ្លះអាចនឹងយកស្លឹកកន្ទ្រោមនឹងអាំងសិនទើបបងប្អូនយកមកបង់នៅពេលដែលឆ្អិនប៉ុន្តែនេះខ្ញុំគឺដាក់លីងចូលមួយគ្នាហ្មងចាអញ្ចឹងនៅពេលដែលយើងលីងបានឈ្ងុយល្អហើយទាំងស្លឹកកន្ទ្រោមហ្នឹងក៏បែកក្លិនចូលពេញឆ្នាំងផងនេះខ្ញុំចាក់សាច់ទៅបានរំលីងហើយហ្នឹងចូលក្នុងចាយើងលីងរួមគ្នាតែម្ដងចាដើម្បីឲ្យបានចូលសពគ្រឿងសពកាយចាបើសិនជាបងប្អូនដាក់ចូលគ្នាអញ្ចេះគឺធ្វើឲ្យក្លិនណាគឺវាដិតឈ្ងុយល្អជាមួយនឹងសាច់ជាពិសេសយើងចង់ឲ្យមានរសជាតិប្រហុកហ្នឹងគឺឡើងជាមួយសាច់តែម្ដងចាអញ្ចឹងដូចបងប្អូនបានឃើញថាសូម្បីតែដាក់ឆ្នាំងដីហ្នឹងក៏ឆ្នាំងដីហ្នឹងវាមិនធំដែរឆ្នាំងដីហ្នឹងក៏វាតូចដែរហ្នឹងអញ្ចឹងហើយបានធ្វើឲ្យពេលដែលយើងលីងហ្នឹងគឺត្រូវការភាពព្រឹកព្រាងបន្តិចចាអញ្ចឹងសាច់1គីឡូឆ្នាំងដីនឹងខ្ញុំនៅពេលដែលដាក់ធ្វើដបងគឺពេញប៉ុន្តែនៅពេលដែលយើងលីងវាបានយូររងាស់ទៅវាលែងពេញទេបងប្អូនវាស្វិតសាច់ណាអញ្ចឹងគឺកាន់តែផតទៅផតទៅចាថ្ងៃនេះនាងខ្ញុំប្រើម្ជូរពីរបែបនាងខ្ញុំប្រើជាមួយនឹងម្ជូរសណ្ដានខ្លះហើយនឹងនាងខ្ញុំថែមទឹកអំពិលក្រៅនៅពេលដែលត្រូវហូបចាឥឡូវគឺនាងខ្ញុំបន្ថែមជាមួយនឹងចាមានដូចជាស្ករចាស្ករសមួយស្លាបព្រារ៉ូឌីចាចំនួន1ស្លាបព្រាកាហ្វេហើយខ្ញុំមានស្ករក្រហមតិចដែរចាតើតាលីគ្នាទៅឆ្ងាញ់ចាហើយនឹងទឹកត្រីមួយច្រឹកទៀតទៅហើយបងប្អូនកុំទាន់ដាក់អំបិលអីដោយសារតែមុនហ្នឹងយើងប្រើប្រហុកហើយនឹងទឹកត្រីហើយដូច្នេះយើងទុកចាំមើលចិត្តគាត់សិនចាចាំមើលចិត្តស្លសិនថាវាត្រូវការអំបិលដែរអត់សម្រាប់រសជាតិដែលខ្ញុំប្រើមុនហ្នឹងដោយសារយើងមានរសឌីក៏វាប្រៃដែរចាហើយយើងប្រើទឹកត្រីហើយប្រហុកទៀតអញ្ចឹងបីមុខចូលគ្នាហ្នឹងគឺគិតថាលែងត្រូវការអំបិលហើយចាអញ្ចឹងពេលនេះនាងខ្ញុំបានលីងវាហ្នឹងបានរួចរាល់ហើយចាមកល្មមគេហៅថាស្ងួតចាក់ទឹកចូលតិចតិចសិនចាគេហៅថាសម្លម្ជូរក្រាក់នេះណាគឺបងប្អូនត្រូវធ្វើឲ្យវាក្រាក់ក្រាក់អញ្ចឹងចាក់ទឹកក៏កុំឲ្យវាលើសលប់ចាក់មកល្មមលិចអញ្ចឹងបងប្អូនរងាស់វារ៉េរ៉េរ៉េទៅចារ៉េរ៉េរហូតដល់ទឹកហ្នឹងវាឡើងខាស់ចាទឹកឡើងខាស់មានន័យថាសម្លហ្នឹងខាប់អញ្ចឹងបើសិនជាបងប្អូនចាក់ទឹកច្រើនឲ្យខាស់ឲ្យហើយក៏បានប៉ុន្តែគឺតម្រូវឲ្យវាពុះក្រាក់ក្រាក់រហូតដល់វាខាស់ទឹកចាឥឡូវនេះគឺតង់ទី1នេះខ្ញុំបានចាក់ទឹកហ្នឹងពុះហើយនេះខ្ញុំថែមបន្តិចទៀតចូលចាដោយសារតែវាខាស់ពេកចាឥឡូវនេះខ្ញុំបានថែមទឹកចូលហើយនេះខ្ញុំត្រូវការរងាស់មួយតង់ទៀតចានាងខ្ញុំរាប់សាច់ដែលបានរងាស់នេះគឺចូលកន្លះម៉ោងជាងចាទាំងយើងលេងសាច់លេងអីហ្នឹងវាចូល1ម៉ោងហើយណាបងប្អូនអញ្ចឹងម្ហូបនេះបើសិនជាបងប្អូនហូបយកឆ្ងាញ់បងប្អូនត្រូវតែធ្វើប្រព្រៀងចាវាអស់ម៉ោងរៀងយូរប៉ុន្តែវាឆ្ងាញ់ដូចដឹងស្រេចថាសាច់ប្រភេទសាច់ស្វិតអញ្ចឹងបើក្រៅ1ម៉ោងគឺអត់ឆ្ងាញ់ទេឥឡូវនេះខ្ញុំសូមអួតស្លឹកកន្ទ្រោបមួយចាឲ្យកូនហើយនឹងក្មួយទៅកាច់ស្លឹកកន្ទ្រោបនៅផ្ទះប្អូនថាឲ្យទៅសុំស្លឹកកន្ទ្រោបហ្នឹងតែ4 5តងមកស្រាប់តែហើយទៅលេងណានេះប្អូនថាបេះទៅបេះទៅកងគាត់ថាបេះទៅបេះទៅមើលលទ្ធផលស្លឹកកន្ទ្រោបបងប្អូនចំនួន5 6ធាងធំធំតែម្ដងកងថាបេះមកចៅអើយបេះមកបើអត់បេះទេអត់មានណាហូបទេហូបមិនទាន់ទេដើមធំណានេះមានណាម៉ាក់យ៉ាចាត់ការបដ ாய் បេះបានដាក់ថង់កឹបមាត់ហើយស្បេតខ្យល់អស់ទុកឲ្យបានជឿចាឥឡូវនេះគឺបកត្រឡប់មកមើលចាឆ្នាំងស៊ុបយើងម្ដងទៀតចាឥឡូវបងប្អូនឃើញថាវាស្វិតវាស្រកពេលដែលវាខាស់ទឹកវាស្រកស្រកសឹងថាអស់ពាក់កណ្ដាលទៅហើយចាអញ្ចឹងនៅពេលនេះគឺម្ហូបដែលបានធ្វើក៏រួចរាល់អស់ហើយដែរសម្រាប់ការចូលចិត្តបើសិនជាបងប្អូនចូលចិត្តដែរជួយចុច like និង share ឲ្យនាងខ្ញុំផងអរគុណនិងជម្រាបលា។